បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំមានហ្គេមថ្មីមួយទៀតមកលេងហើយនេះគឺជាហ្គេមសេរីចាស់បាទឥឡូវចាប់ផ្ដើមលេងបាទហ្គេមនេះរៀង update ខ្លះខ្លះបាទតែទីតាំងរត់អីនៅដដែលទេបាទ update មនុស្ស update ឲ្យ graphic វាស្អាតបាទឥឡូវខ្ញុំកំពុងតែលេងហើយបាទហ្គេមនេះជាហ្គេមដែលខ្ញុំលេងតាំងពីកាលពីក្មេងបាទចូលរងងាប់មួយបាត់ហើយបាទឥឡូវលេងបន្តមុខបន្តទៀតបាទជួយខ្ញុំលេងឲ្យបានរៀងយូរតិចបាទវគ្គនេះបាទឥឡូវកំពុងតែរត់បន្តទៅមុខបន្តទៀតមកលេងយក3នាទីបានទេបាទឥឡូវរត់បន្តមុខទៀតអោនបាទខ្ញុំនិយាយបាទលេងយកប្រហែលបានតែ3នាទីទេបាទសមត្ថភាពខ្ញុំខ្ញុំ update សមត្ថភាពខ្ញុំលេងបានយូរបាទបើសិនជាមានឱកាសលេងហ្គេមខ្ញុំម្ដងទៀតបាទហ្គេមនេះ update មនុស្សបាទកាលមុនមនុស្សមានមនុស្សហ្នឹងទេបាទឥឡូវគេ update ដូរដាក់មនុស្សអីណាបាទចេញវីដេអូក្រោយប្រហែលជាអាចលេងហ្គេមអ្នកគ្រូធីម្ដងបាទជាមួយខ្ញុំលេងហ្គេមអ្នកគ្រូធីម្ដងបាទចេញវីដេអូក្រោយមកមិញគេប្រហាត់យើងបាទឥឡូវយើងលេងមែនតើខ្លួនឯងបាទឥឡូវមកកំពុងតែបន្តដំណើររត់ទៅមុខទៀតឥឡូវមានកាក់យើងស៊ីបាទពេលគេបរៀនយើងមិញអត់មានកាក់យើងស៊ីទេបាទបន្តទៅមុខបន្តទៀតគេ update ថ្មីមកនេះដូចពិបាកមើលបាទគេបន្លំយកពិបាកមើលបាទតើតែហ្គេមអានៅកាលសេរីចាស់អាហ្នឹង graphic វាស្រួលមើលបាទយើងស្រួលរត់គេចរត់អីអានេះគេដាក់មកគេចង់យើងចាញ់មកបាទចឹងយើងបាទលេងបាទតែបើអ្នកបកកាយលេងមិនអីទេបាទមិនមានអីបាទទេបាទប៉ុណ្ណឹងឥឡូវដល់កន្លែងទឹកអូទឹកនេះកាលមុនពណ៌សឥឡូវឃើញពណ៌បៃតងឯណាបាទឥឡូវកំពុងតែបន្តដំណើរទៅមុខបន្តទៀតធ្វើដល់ nice job ទៀតបាទឥឡូវគេត្រៀមឲ្យអោនបាទឥឡូវបន្តមកទៀតបាទហ្គេមនេះខ្ញុំលេងតាពីខ្ញុំនៅទូចអីចូលចិត្តលេងហ្គេមហ្នឹងបាទឥឡូវមកដល់ឥឡូវលើកអនុស្សាវរីយ៍ចាស់ម្ដងបាទឥឡូវកំពុងតែបន្តដំណើរទៅមុខបន្តទៀតទីកាសិនតដំណើរមកបន្តទៀតយ៉ាគេងាប់ហើយបាទកន្លែងជាភាគច្រើនហ្គេមនេះ update តិចបំផុតបាទប្រហែលជាលែងសូវមានអ្នកលេងបាទឥឡូវបន្តមកបន្តទៀតរឿងលឿនជាងមុនណារឿងលឿនជាងមុនណាបាទឥឡូវមកដល់ផ្លូវដីវិញតដំណើរទៅមុខអូមើលទៅបាត់ទៅងាប់បាត់អូចប់ហើយបាទដូច្នេះវីដេអូរបស់ខ្ញុំក៏ដល់ទីបញ្ចប់ផងដែរបាទសូមអរគុណសម្រាប់ការទស្សនាតាំងពីដើមរហូតដល់ចប់បាទ។